សួស្តីមិត្តភក្តិទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូកុំភ្លេចចុចแชร์និងចុចសាប់ស្ក្រាយវីដេអូផងដើម្បីទទួលបានវីដេអូថ្មីៗផងសូមអរគុណ បាទហេឡូសួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតដើម្បីចូលមករៀនភាសាវៀតណាមបន្តមេរៀនរបស់យើងភាសាវៀតណាមគ្រឿងបរិភោគណាអញ្ចឹងយើងទាំងអស់គ្នាតាមដានទាំងអស់គ្នាតែម្ដងគឺគ្រឿងបរិភោគយើងមានពាក្យអ្វីដែលយើងអាចរៀនបាន មុននឹងយើងចូលរៀនសូមចុចไลค์ចុចแชร์ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗផងដែរណាអូខេអញ្ចឹងពាក្យដំបូងដែលយើងអាចរៀនបានគឺមហូបខោឆាយណាមហូបខោឆាយទឹកអាំងហឺរយទឹកអាំងហឺរយទឹកអាំងរឺហឺរយអញ្ចឹងទឹកអាំងនឹងគឺមហូបណាហឺហឺនឹងគឺខោចណារយរយនឹងគឺហើយណា ទឹកអាំងហឺរយមហូបខោឆាយពាក្យទី2ខ្ញុំចង់ញ៉ាំបាយខ្ញុំចង់ញ៉ាំបាយតយមូងអាំងកើមតយមូងអាំងកើមណាតយមូងអាំងកើមខ្ញុំចង់ញ៉ាំបាយតយមូងអាំងកើមតយនឹងគឺខ្ញុំមូងនឹងគឺចង់ញ៉ាំញ៉ាំនឹងគឺអាំង កើមកើមនឹងគឺបាយណាជាងយើងចូលដល់ឃ្លាបន្ទាប់ខ្ញុំចង់ញ៉ាំញ៉ាំបបខ្ញុំចូលចិត្តញ៉ាំបបខ្ញុំចូលចិត្ញ៉ាំបបណាតយថិតអាំងចាវតយថិតអាំងចាវតយតយនឹងគឺខ្ញុំថិតគឺចូលចិត្តអាំងនឹងគឺញ៉ាំចាវចាវនឹងគឺបបណា โอเคយើងចូលដល់ឃ្លាបន្ទាប់មួយទៀតគឺពាក្យថាខ្ញុំឈឺហើយត្រូវការផឹកថ្នាំតយខ្ញុំឈឺហើយត្រូវការផឹកថ្នាំតយបែនរយកង់អូងធូបណាតយបែនរយកង់អូងធូបអញ្ចឹងតយតយនឹងគឺខ្ញុំបែននឹងគឺឈឺ រយរយនឹងគឺហើយកង់កង់នឹងគឺត្រូវការអ៊ូងធូបអ៊ូងធូបផឹកថ្នាំណាអូខេយើងចូលដល់ពាក្យឃ្លាមួយទៀតរបស់យើងថ្ងៃនេះខ្ញុំគ្រុនក្តៅណាស់ថ្ងៃនេះខ្ញុំគ្រុនក្តៅណាស់ហូមណៃតយសោកនោមឡាំហូមណៃតយសោកនោមឡាំ អញ្ចឹងហូមណៃហូមណៃនឹងគឺថ្ងៃនេះហូមណៃនឹងគឺថ្ងៃនេះតយតយនឹងគឺខ្ញុំសោកនំសោកនំគ្រុនក្តៅណាឡាំឡាំនឹងគឺណាស់ណាអូខេយើងចូលដល់ឃ្លាបន្ទាប់របស់យើងមួយទៀតអ្នកបើកបលានងើយតៃសេអ្នកបើកបលានងើយតៃសេ ងើយនឹងគឺអ្នកណាតៃសេបើកបលានណាបើកឡានឬក៏បើកបលានណាបើកឡានបើកឡានតៃសេបើកឡានពាក្យបន្ទាប់របស់យើងមួយទៀតគឺចេះនិយាយតិចតិចណាចេះនិយាយតិចតិចបៀកណ້ອຍជុកជុកចេះនិយាយតិចតិចបៀកណ້ອຍជុកជុកណា បៀកណ້ອຍចេះនិយាយជុកជុកតិចតិចណាអូខេចាស់ចាស់ឬក៏បាទណាយ៉ាវងណាយ៉ាវងចាស់ឬក៏បាទយ៉ាវងកន្លែងនេះនិយាយទៅភាសាខ្មែររបស់យើងវាមានបែងចែកមនុស្សប្រុសយើងហៅថាបាទនៅស្រីយើងហៅថាចាស់ តែវៀតណាមអត់ទេប្រុសស្រីឯកដោយើងប្រើបានទាំងអស់យ៉ាក៏បានវងក៏បានពីរនឹងណាប្រើមួយណាក៏បានដែរណាយ៉ាវងអូខេពាក្យបន្ទាប់របស់យើងមួយទៀតគឺមហូបណាមហូបនេះទៅមហូបនេះទៅតែធ្វើថ្មីមហូបនេះទៅតែធ្វើថ្មីម៉ងអាំងណៃវើមើយឡាមមើយម៉ងអាំងណៃវើមើយឡាមមើយណា មហូបនេះទើបតែធ្វើថ្មីម៉ងអាំងណៃមហូបនេះណាម៉ងអាំងណៃមហូបនេះ
chăng món ăn nó cứ mà hộp nè. Món ăn cứ mà hộp. Này, này nó cứ ní. Tớp tài vừa mới cứ tớp tài. Làm nó cứ thớ. Làm nó cứ thớ. Mới, mới nó cứ thầm mày nè. Mới, mới cứ thầm mày. Ok. Dương châu đó khá liệt và tỏ mùi tiết cứ. Nơi còn lại nhóm liên khăn nè. Nơi còn lại nhóm liên khăn nè. Ở chỗ tôi mưa lớn lắm. Ở chỗ tôi mưa lớn lắm nè. Ở nó cứ nơi nè. Chỗ nó cứ còn lại nè. Tôi nó cứ nhóm. Mưa nó cứ liên. Lớn nó cứ khăn. Được có thống nè. Lắm nó cứ nè nè. Ok. Chân dân châu đọc liền một tiếp. Bỏ dưỡng cứ. Cru xa nhóm. Châu chất tới tế trò. Gia đình tôi thích đi du lịch nè. Gia đình tôi thích đi du lịch. Gia đình tôi thích đi du lịch nè. Gia đình tôi thích đi du lịch tò. Gia đình tôi thích đi du lịch. Ok. Gia đình tôi thích đi du lịch. Chẳng gia đình nó cứ cua xá. Gia đình cứ cua xá. Tôi nó cứ nhóm. Thích nó cứ chô chất. Thích nó cứ chô chất. Đi nó cứ tử. Du lịch nó cứ tê trò ná. Du lịch nó cứ tê trò. Ok, ở con trang bóng phòng ổng nét đang gặp phòng tầm mơ video rồi bọc nhóm xong chụp like chụp xem nè. Mỗi đồng mây tô bàn video thầm mây phòng này ná. Ở con trang, bye bye.